ចាសសូមគោរពជំរាបសួរបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានផ្លែកមួយមកជំរាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាជញ្ជាំងថ្មចម្លែកធ្វើឲ្យអ្នកវិទ្យាសាស្ត្រក្រញាញ់ខួរព្រោះអំឡុង30ឆ្នាំម្ដងវាទំលែងសុខចាញ់ចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចចុច Subscribe លើ Channel នាងខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នាងខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាចាសតោះទៅមើលទាំងអស់គ្នាអររយៈពេល30ឆ្នាំទៅហើយក៏បានលយចេញដុំថ្មមូលប៉ុនកណ្ដាប់ដៃធ្វើឲ្យអ្នកវិទ្យាសាស្ត្រនៅក្នុងប្រទេសចិនមានភាពក្រញ៉ាញ់ខួរក្នុងការបកស្រាយវាមែនទែនចាសថ្មនេះត្រូវបានគេកំណត់ថានឹងលយចេញរាល់30ឆ្នាំម្ដងចាសនេះបើតាមសម្ដីរបស់អ្នកកសែតដេសាន់ហើយជញ្ជាំងថ្មនេះមានឈ្មោះថាចាន់ដេនីដានយ៉ាចាសស្ថិតនៅតំបន់ស្វយ៉ាតកាលីភាគខាងត្បូងខេត្តកាស៊ូចាសភាគនិរតីក្នុងប្រទេសចិនជញ្ជាំងថ្មនេះមានបណ្ដោយ20ម៉ែត្រនិងកម្ពស់6ម៉ែត្រហើយប្រជាជនម្ដុំនោះនាំគ្នារើសយកទៅដាក់នៅក្នុងផ្ទះគ្រប់គ្នាព្រោះពួកគេជឿថាចាសសំទោសព្រោះពួកគេជឿនឹងគោរពថាវានឹងនាំចាសនាំនៅលៀបសំណាងចានឹងសេចក្តីសុខអ្នកវិទ្យាសាស្ត្របានឲ្យដឹងថាប្រភេទថ្មនេះកើតតាំងពីចាស500លានឆ្នាំមកម្ល៉េះប៉ុន្តែចំណែកនៅក្នុងដុំថ្មមូលៗនោះគេឃើញនៅក្នុងស្នូលខាងក្នុងរបស់វាមានផ្ទុកថ្មលបាយមានចាអ្នកវិទ្យាសាស្ត្រច្រើនណាស់បានស្រាវជ្រាវនឹងចោះទៅដល់ទីនោះផ្ទាល់គឺពុំបានបកស្រាយពីដំណើរវិវត្តកើតឡើងនៃដុំថ្មនេះទេនឹងលេចចេញរូបរាងមកខាងក្រៅដោយរបៀបណានោះទេចាប៉ិតជាចម្លែកមែនទែនបងប្អូនចាអ្នកថ្មហ្នឹងចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា